đàn ông cột bò đi sắt đá liêng cắt này con vò hơi mò ประจุมคณีกลัวปรารถนายกเมียงพลแหดนิ่งสมดมกลตั้งจัดสดับทอเตสนาดำใบเจียกาคนจรานังนาอมนาสดับเตสนาเปรียงกรณาเปรนี้หอนมัตถุรัตนตยัสสะខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំព្រះរតនៈទាំង3ដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាដល់ពួងខ្ពស់សពសពកាលទាំងពួងសូមនមស្ការចំពោះព្រះថេរានុថេរៈគ្រប់ព្រះអង្គណាសម្រាប់ពោញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាដែលមានសេចក្តីជ្រះថ្លាចូលស្ដាប់ព្រះធម៌តាមកាលាយនៅវេលាព្រឹកនេះណាហើយសូមសុទ្ធទុកកូនចាស់ញាតិញោមគ្រប់ព្រះអង្គគ្រប់គ្នាទាំងនៅអូស្ត្រាលីកម្ពុជានិងនៅសហរដ្ឋអាមេរិកស្មើនេះម៉ោង 9:35 នាទីព្រឹកនៅទីក្រុង Brisbane អូស្ត្រាលីម៉ោង 6:35 នាទីព្រឹកនៅប្រទេសកម្ពុជាញាតិញោមនៅអាមេរិកពេលល្ងាចណានៅខាងឡុងបិចកាលីហ្វ័រញ៉ាជាដើមនោះម៉ោង 5:35 នាទីល្ងាចវេលាព្រឹកនេះស្ថិតនៅក្នុងថ្ងៃ10កើតខែអាសាឍឆ្នាំរោងឆោសៈពុទ្ធសករាជ2568ត្រូវនៅថ្ងៃច័ន្ទទី15ខែកក្កដាឆ្នាំ2024បន្តទៅខ្ញុំប្រកាសអត្តមភាពនឹងបានឱកាសពេលវេលាអរថនីប្រធោនៅក្នុងប្រសោតយកមកសំដែងដើម្បីបានជាធម្មទានពេលប្រជាបន្តបន្តអំពីសំដែងប្រសោតនៅក្នុងគម្ពីរខុទ្ទកនិកាយឧទានដែលមានចំនួន80ប្រសោតចប់ខ្ញុំអាត្មានឹងបន្តសំដែងព្រះសូត្រដែលមាននៅក្នុងគម្ពីរខុទ្ទកនិកាយអិតិវុត្តកៈដែលជាបន្តទៅណាអញ្ចឹងព្រឹកនេះបន្តសំដែងព្រះសូត្រនៅក្នុងគម្ពីរខុទ្ទកនិកាយអិតិវុត្តកៈណាបែបដល់ភាគ53ជាបន្តទៀតទៅហើយនៅក្នុងគម្ពីរខុទ្ទកនិកាយអិតិវុត្តកៈនេះមានប្រសោតចំនួនណា
ចំនួន112ប្រសូតណា112ប្រសូតទៅហើយព្រឹកនេះខ្ញុំនៅថ្មភាពសំដែងនៅក្នុងវគ្គទី1ណាដែលមានឈ្មោះថាបដិភោគវគ្គណាបដិភោគវគ្គទី1នេះណាមានសំដែងអង្គពីកតិការិកាយអិតិវតកៈអេកនិបាតណាអេកនិបាតណាមានដល់ប្រសូតដែរវគ្គទី1ហ្នឹងទាំងណានៅក្នុងអិតិវតកៈនេះមានអេកនិបាតមានទុក្ខនិបាតមានតិកនិបាតអីអញ្ចឹងណាទាំងណាអញ្ចឹងខ្ញុំណាត់ស្មាននឹងរៀបរាប់ឈ្មោះប្រសូតទាំង10ដែលមាននៅក្នុងបដិភោគវគ្គទី1នេះទី1លោភៈសោតទី2តោសៈសោតទី3មោហៈសោតទី4កោធៈសោតទី5មគ្ខៈសោតទី6មានៈសោតទី7សពៈសោតទី8មានៈសោតទី9លោភៈសោតទី10តោសៈសោតណាអញ្ចឹងក្នុងវគ្គទី1នេះមាន10ប្រសោតហើយក្នុង10ប្រសោតនេះប្រសោតដែលមានឈ្មោះថាលោភៈសោតនោះមាន2ឈ្មោះតោសៈសោតនោះក៏មាន2ដែរហើយឈ្មោះមោហៈសោតហើយឈ្មោះមានៈសោតនោះក៏មាន2ដែរតែសេចក្តីយ៉ាងណាខ្ញុំអាត្មានឹងសំដែងប្រសោតទី1ខាងដើមដែលមានឈ្មោះថាលោភៈសោតណាដែលមានសំដែងនៅក្នុងគម្ពីរខុទ្ទកនិកាយឧបណាអិតិវតកៈឯកនិបាតបដិភិ53ទំព័រទី1ហើយឆ្លងទៅទំព័រទី2បន្តិចហ្នឹងលោភៈសោតមានទីក្តីយ៉ាងណាក៏ចាស់ញាតិញោមតាមដានស្ដាប់គ្រប់ព្រះអង្គគ្រប់គ្នាខ្ញុំនៅអាត្មាពោធិនីទីក្តីនៅក្នុងបៃតងហើយនៅបានអត្ថាធិប្បាយទៅវុតតាំងហេតាំងភគវតាវុតតមរហតាតេមេសុតាំងប្រែថាខ្ញុំបានស្ដាប់មកថាព្រះមានព្រះភិក្ខុទ្រង់ត្រាស់ហើយព្រះអរហន្តសំដែងហើយអេកតហេមង្ភិក្ខវេបច្ចហថអហង្គវោបដិភោគោអនាគាមិតាយៈប្រែថាមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយចូលលះបង់ធម៌មួយចេញតថាគតជាអ្នកធានាដើម្បីឲ្យអ្នកទាំងឡាយជាអនាគាមីកតមង្គអេកតហេមង្គប្រែថាធម៌មួយតើដោយម្តេចលោភៈភិក្ខវេអេកតហមិងបច្ចហថៈអហង្គវោបដិភោគោអនាគាមិតាយាតិប្រែថាមនាភិក្ខុទាំងឡាយអ្នកទាំងឡាយចូលលះបង់ធម៌មួយគឺលោភៈតថាគតជាអ្នកធានីដើម្បីឲ្យអ្នកទាំងឡាយជាព្រះអនាគាមីអេតមថាំងភគវី
អវោចៈប្រែថាលុះព្រះមានព្រះភិក្ខុទ្រង់សំដែងសេចក្តីនោះហើយតទ្ធេតាំងអ៊ីតិវុច្ចតិទ្រង់ត្រាស់គាថាពាន់នេះក្នុងសូត្រនោះថាយេណេលោភេណេលុទ្ធិយសេសត្តាគេឆន្ទេទុគតិតាំងលោភំសម្មតញ្ញាបច្ចិហន្តិវិបស្សនោបហាយៈអ្នកបុណាយន្តិអ៊ីមិងលោកំកុតិចនន្តិប្រែថាសត្វទាំងឡាយល្មមហើយប្រោះលោភៈណាតែងទៅកាន់ទុគតិសត្វទាំងឡាយអ្នកឃើញច្បាស់ដឹងដោយបញ្ញាដល់ប្របីហើយរមែងលះបងលោភៈនោះបានលុះលះបងបានហើយមិនត្រឡប់មកកាន់លោកនេះទៀតក្នុងកាលណាឡើយអយ៉ាំពេអថោវុតតោភគវតាអិតិមេសុតន្តិប្រែថាខ្ញុំបានស្ដាប់មកហើយថាសេចក្តីនៃឯងព្រះមានព្រះភិក្ខុទ្រង់ត្រាស់ទុកហើយលោភៈសោតទី1ចប់ណាហ្នឹងសេចក្តីដែលមាននៅក្នុងបៃដកហ្នឹងសង្ខេបខ្លីប៉ុណ្ណឹងទេណាហើយបន្តបន្តទៅខ្ញុំនៅអាត្មានឹងបានអត្ថាធិប្បាយសេចក្តីនៅក្នុងលោភៈសោតតាមណាពេលវេលាសំគួរទេណាគាត់ចាស់ញាតិញោមដែលមានសេចក្តីជ្រះថ្លាចូលស្ដាប់ពធតាមកាឡាយជួយចែករំលែកវីដេអូដើម្បីបានជាធម្មទានទាំងអស់គ្នាណាហើយនៅក្នុងលោភៈសោតនេះគឺព្រះអង្គទ្រង់សំដែងពីធម៌មួយដែលត្រូវលះបង់គឺលោភៈហ្នឹងហើយព្រះអង្គប្រាប់ពួកខោទាំងឡាយថាបើអ្នកទាំងឡាយលះបង់នៅលោភៈនោះបានតថាគាត់ធានាឲ្យអ្នកទាំងឡាយបានជាព្រះអនាគាមីនៅក្នុងសេចក្តីនេះសូមបញ្ជាក់ប្រកាន់ជូនគុណចាស់ញាតិញោមខាងដើមថាព្រះអង្គទ្រង់សំដែងអំពីការលះបង់នៅលោភៈក្នុងទីនេះគឺលោភៈដែលប្រព្រឹត្តទៅនៅក្នុងកាមណាណាគឺតម្រេកក្នុងកាមណាលះបង់នៅកាមរាគៈឬក៏លះបង់នៅកាមធាតុលះបង់នៅតម្រេកក្នុងកាមបានណាព្រះអង្គធានីឲ្យបានជាព្រះអនាគាណាមិនមែនលះលោភៈដាច់ជាសមុចឈេទទាំងអស់ទេបើលះលោភៈដាច់ជាសមុចឈេទហ្នឹងគឺបានជាព្រះអរហន្តប្រលោភៈត្រូវលះដាច់ដោយអរហត្តមគ្គហ្នឹងបានលះដាច់ជាសមុចឈេទទាំងអស់តែម្ដងតែចំពោះការលះនៅលោភៈដែលព្រះអង្គធានីឲ្យបានជាព្រះអនាគានោះគឺលះនៅលោភៈដែលត្រេកអរតេត្រអើនៅក្នុងកាមគុណតេអរទៅនៅក្នុងកាមភពណាកាមភព11ហ្នឹងណាគឺលះតម្រេកដែលប្រព្រឹត្តទៅនៅក្នុងកាម
ហ្នឹងហើយអញ្ចឹងនៅក្នុងព្រះអត្ថកថាបរមត្ថទីបនីដែលបញ្យល់នៅក្នុងព្រះសូត្រដែលមាននៅក្នុងគម្ពីរខុទ្ទកនិកាយអិតិវុត្តកៈហ្នឹងខ្ញុំនៅអាត្មានឹងប្រគេនអធិប្បាយប្រគេនជូនតាមការតាមពេលវេលាសមគួរទៅណាព្រះដ៏មានព្រះភិយព្រះអង្គទ្រង់ពួននរាព្រះសូត្រដែលព្រះអង្គលើកឡើងដោយន័យមានជាដើមថាអេកតហេមមង្គភិក្ខវេបច្ចហថណាដែលប្រធមនៈភិក្ខុទាំងឡាយអ្នកទាំងឡាយចូលលះបងធម៌មួយអេកតហេមមង្គណាទាំងណាធម៌មួយអានឹងគឺជាពាក្យផ្ដើមណាហើយក្នុងអត្ថកថាខាងដើមនេះក៏សំដែងអំពីហេតុដែលនាំឲ្យកើតប្រសូតដែរអំពីណានៃផ្សេងផ្សេងទៀតតែខ្ញុំអាត្មាមិនលើកអីមកពិសដាអីពេកទេទាំងអញ្ចឹងបទថាឯកនៅក្នុងពាក្យផ្ដើមថាឯកធម្មយ៉ាងភិក្ខុវេដែលប្រែថាមនីភិក្ខុទាំងឡាយអ្នកទាំងឡាយចូលលះបងធัวមួយក្នុងប្រសូតនេះរមែងមានក្នុងសេចក្តីដតីណាមានន័យថាពាក្យថាអេកៈហ្នឹងវាមានច្រើនមានច្រើនច្រើនណីណាណាដូចក្នុងប្រយោគមានជាដើមថាបកគោលពួកមួយរវែងពោលយ៉ាងនេះថាអត្តានិងលោកទៀងពាក្យនេះប៉ុណ្ណេះពិតពាក្យដតីមិនពិតអីចឹងទៅណាហើយមានពាក្យថាអេកោវោបកតថាតែម្នាក់ឯងជាចាញ់ទៅអានឹងគេថាអេកៈហ្នឹងគឺមានសម្ដែងក្នុងដៃច្រើនប៉ុន្តែនៅក្នុងអេពីសូតនេះពាក្យថាអេកៈនេះគឺសម្ដៅយកលោភៈណាអេកតហេមមង្គធម៌មួយក្នុងទីនេះគឺសម្ដៅយកលោភៈប្រពៃតធម្មៈមានច្រើនធម៌ណាបើយើងនិយាយពីធម្មៈសັບហ្នឹងរមែងប្រកបនៅក្នុងសេចក្តីថាព្រះបរិយត្តិសច្ចៈសមាធិបញ្ញាបកតិបណ្ឌបត្តិសញ្ញតាញ័យយៈនិងសភាវធជាដើមនោះសុទ្ធតែសង្គ្រោះចូលនៅក្នុងពាក្យថាធម្មៈរបស់នឹងឯងប៉ុន្តែក្នុងលោភៈសោតនេះអេកតហេមមង្គចូលលះបងធัวមួយហ្នឹងគឺព្រះអង្គម្ដែងពីលះបងលោភៈនេះទេណាណាងក្រណែបញ្ជាក់ខ្លីខ្លីតែណាយ៉ាងស្ដាប់ចំណងជើងទៅយើងអាចដឹងបានហើយហ្នឹងហើយអញ្ចឹងពាក្យថាអេកតហេមង្គធម៌មួយដូចបានបញ្ជាក់អញ្ចឹងគឺបំណងយកសភាវៈធម៌ដែលសៅមងដែលសៅមងនោះឯងគឺបានដល់លោភៈការលមោបលោបលន់ណាដែលឈ្មោះថាធัวមួយនៅក្នុងទីនេះព្រះអង្គឲ្យលះបង់នៅធัวមួយគឺលោភៈហ្នឹងឯងពាក្យថាភិក្ខវេនេះមានវិខខទាំងឡាយសួរថាការព្រះសម្មាសម្ពុទ្ធទ្រង់សំដែងពធัวរមែងត្រាស់ហៅវិខខទាំងឡាយទ្រង់មិនសំដែងធัวភ្លាមភ្លាមដើម្បីអ្វីឆ្លើយថាដើម្បីឲ្យកើតសតិព្រោះថាវិខខទាំងឡាយអង្គុយគិតរឿងដតីខ្លះអង្គុយពិចារណាធัวខ្លះណាអង្គុយមនសិការៈគឺចម្រើនកម្មដ្ឋានខ្លះកាលព្រះសម្មាសម្ពុទ្ធទ្រង់មិនត្រាស់ហៅមុនទ្រង់សំដែងធម៌ទៅតែម្ដងភិក្ខុទាំងឡាយមិនអាចកំណត់បានថាធម៌ទេសនានេះមានអ្វីជាហេតុមានអ្វីជាបច្ច័យតែកាលព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ហៅហើយ
ភិក្ខុទាំងឡាយទើបអាចតាំងសតិកំណត់ទុកបានព្រោះដូច្នោះព្រះដមេបភិយដើម្បីឲ្យកសតិដល់ពួកភិក្ខុទាំងឡាយទើបត្រាស់ហៅថាភិក្ខវេដូច្នេះណាដឹងគឺជាពាក្យហៅដើម្បីក្រើនរំលឹកឲ្យភិក្ខុទាំងឡាយមានសមរម្យតាំងចិត្តស្ដាប់ព្រះធម៌ទៅណាតាំងចិត្តស្ដាប់ព្រះធម៌អីសូថាទេវតានិងមនុស្សសំបីពួកដតីដែលតាកតងដោយបរិស័ទមានប្រហេតអ្វីព្រះមេព្រះភិយទើបត្រាស់ហៅថាមនុស្សភិក្ខុទាំងឡាយប៉ុណ្ណោះឬប៉ុណ្ណោះណោមិនក៏មិនត្រាស់ហៅពួកមនុស្សឬក៏ពួកទេវតាផងឆ្លើយថាព្រោះភិក្ខុទាំងនោះជាអ្នកចម្រើនបំផុតជាអ្នកប្រសើរជាអ្នកអង្គុយចិត្តជាអ្នកនៅចិត្តគ្រប់ពេលពេលណាប្រធមទេសនារបស់ព្រះសម្មាសម្ពុទ្ធរមែងជាសាធារណៈដល់បរិស័ទទាំងពួងធម៌ទេសនាព្រះអង្គសំបីព្រះអង្គដែរមួយភិក្ខុទាំងឡាយក៏ដោយក៏ប្រធមរបស់ឯងសំគួរដល់បរិស័ទទាំងពួងដើម្បីប្រតិបត្តិទាំងសិក្សាប្រតិបត្តិណាមិនមែនចំពោះតែភិក្ខុទេគឺសាធារណៈដល់បរិស័ទទាំងពួងនោះឯងណាពាក្យដែលព្រះអង្គត្រាស់ហៅតាមរយៈភិក្ខុព្រោះភិក្ខុទាំងឡាយនៅក្បែរនៅជិតព្រះអង្គជាចម្បងក្នុងបរិស័ទទាំងឡាយណាដែលឈ្មោះថាប្រសើរបំផុតនោះព្រោះបរិយ័តតាមព្រះចរិយារបស់ព្រះសាស្តាផ្ដើមតាំងពីការចេញបួសជាដើមនិងព្រោះទទួលពាក្យទូនមានទុកទាំងអស់គឺទទួលពាក្យទូនមានពួកភិក្ខុនោះទទួលពាក្យរបស់ព្រះសម្មាសម្ពុទ្ធណាត្រួតត្រងនៅធម៌វិន័យត្រួតត្រងសាសនាទុកជាចម្បងឬក៏ជាជ្រៀមច្បងរបស់បរិស័ទទាំងឡាយណាឈ្មោះថាជាអ្នកចិត្តព្រោះកាលភិក្ខុទាំងឡាយអង្គុយក្នុងទីនោះជាអ្នកនៅចិត្តឈ្មោះថាជាអ្នកចិត្តគ្រប់កាលព្រោះជាអ្នកនៅក្នុងសំណាក់របស់ព្រះសាស្តាទៅព្រះអង្គទ្រង់ត្រាស់ហៅភិក្ខុទាំងឡាយដែរជាពិសេសក្នុងការសំដែងនៅព្រះធម៌ទេសនានោះទៅណាអីព្រះអង្គឲ្យលះបង់ធัวមួយធัวមួយបហានៈបើយើងនិយាយពីតបហានៈគឺមានដល់ទៅ5ឯណោះបហានៈណាទាំងក្នុងពាក្យថាបច្ចៈហថនោះដល់អ្នកចូលលះណាចូលលះអញ្ចឹងបហានៈហ្នឹងយើងសិក្សាពីបហានៈ5យ៉ាងណាទី1តតៀងកបហានៈទី2វិខំតនៈបហានៈទី3សមុជ្ឈេទបហានៈទី4បដិបសទ្ធិបហានៈទី5និសរណៈបហានៈណាតតៀងកបហានៈហ្នឹងគឺការលះបង់កិលេសមួយខណៈមួយខណៈមិនដែលលះបង់កិលេសបានមួយខណៈមួយខណៈណាការលះបង់នៅសេចក្តីលោភជាដើមដោយការមិនលោភណាការលះបង់វត្ថុមិនមានប្រយោជន៍ដោយការដោយវិបស្សនាញាណមានការកំណត់នាមរូបជាដើមព្រោះជាបដិបក្ខនេះណាដោយការកំចាត់ងងឹតដោយប្រទីបណាដោយពលឺប្រទីបដូច្នោះហ្នឹងហើយហើយការលះបង់បន្ទិលមានលោភៈជាដើមដោយការបរិច្ចាគទានណាការលះបង់ភាពទ្រុសិលមានបានតិបត្តិជាដើមដោយការមានសិលការលះបង់ការមិនមានសទ្ធាដោយការមានសទ្ធារហូតដល់ការលះបង់នៅវិជ្ជាមគ្ដោយសមាមគ្គអីលះបង់គណៈមួយគណៈមួយគណៈហ្នឹងហៅថាតតៀងកិបហានៈទាំងណាហើយវិខំភណៈបហានៈគឺការលះបង់កិលេសដោយការគ្រប់សង្កត់ណាដូចជាពួក
បរិយុទ្ធានកិលេសកិលេសកណ្ដាលហ្នឹងគឺបានដល់ពួកនិវរណៈធម៌ត្រូវលះបង់នៃការគ្រប់សង្កត់គឺដោយកុសលធនៈឈានដោយរូបាវិជ្រៈកុសលរូបាវិជ្រៈកុសលហ្នឹងគឺត្រូវលះបង់នៅនិវរណៈធម៌នៃការគ្រប់សង្កត់នោះឯងវិខំភិណបហានៈនោះហើយនឹងសមុឆេទទៀតបហានៈហ្នឹងគឺលះបង់កិលេសដែលជាសមុឆេទដោយអរិយមគ្គញ្ញាណតាមលំដាប់ទាំងណាសោតាបតិមេកើតឡើងក៏លះបង់ទិដ្ឋវិជ្ជាកិឆាសិលពតប្រមាសជាដើមអញ្ចឹងទៅរហូតដល់អរហតមេកើតឡើងក៏លះបង់កិលេសទាំងអស់នឹងហៅថាសមុឆេទបហានៈនឹងការស្ងប់កិលេសដោយមគ្គដោយផលទាំងណាការលះកិលេសទាំងឡាយដែលស្ងប់ក្នុងគណៈនៃផលការលះនេះឈ្មោះថាបដិបាសតិបដិបាសតិបហានៈណាលះបង់កិលេសដែលស្ងប់ក្នុងគណៈនៃផលនោះទាំងណាការលះបង់ប្រភេទនេះហៅថាបដិបាសតិបហានៈហើយការរលាស់ចេញណាมันមានសេះសល់ដែលហៅថានិសរណបហានៈលះដោយការរលាស់ចេញអត់មានសេះសល់ទេគឺបានដល់ព្រះនិព្វានឯណោះណាចឹងសមុឆេទបហានៈបានដល់ការលះបង់កិលេសដោយមគ្គទាំង4ឯបដិបាសតិបហានៈលះបង់ដោយការស្កប់កិលេសនេះគឺដោយផលទាំង4របស់ឯងឯនិសរណបហានៈការលះដោយការលះចេញគឺបានដល់ព្រះនិព្វានទាំងណាហើយបទថាអហੰងអហੰងផងទីនេះគឺតថាគតប្រែតថាគតអហੰងដែលប្រែពាក្យថាតថាគតណាក្នុងទីនេះណាដែលជាអ្នកធានីជាអ្នកធានីណាអហੰងបរិភោគោនោះតថាគតជាអ្នកធានីពេលហើយបើយើងនិយាយអំពីអ្នកខ្ចីបុលទ្រព្យអីក៏ប្រើពាក្យមានបុគ្គលអ្នកធានីណាណាបុគ្គលអាស្រ័យអ្នកធានីខ្ចីទ្រព្យអ្នកមានទ្រព្យផ្ញើទុកដល់អ្នកធានាកាលវេលាប្រើក៏នាំទ្រព្យពីអ្នកធានានោះយកមកប្រើប្រដូច្នោះទៅឈ្មោះថាបដិភោគោអ្នកធានាអ្នកធានានោះឯងឈ្មោះថាបដិភោគោអញ្ចឹងព្រះសម្មាសម្ពុទ្ធព្រះអង្គធានាដល់ពួកសាវកទាំងឡាយមានភិក្ខុសង្ឃជាដើមព្រះអង្គជាអ្នកធានាថាអ្នកទាំងឡាយចូលលះបង់នូវធម៌មួយនោះតថាគាត់នឹងជាអ្នកធានាពាក្យថាអនាគាមិតាយៈបានដល់ដើម្បីភាពជាព្រះអនាគាមីគឺឲ្យតែអ្នកលះបង់ធម៌មួយនឹងបានគឺតថាគាត់ធានាឲ្យបានជាព្រះអនាគាមីហើយបានជាព្រះអនាគាមីបុគ្គលគឺលះបង់នូវលោភៈធម៌មួយដែរណាឈ្មោះថាអនាគាមីព្រោះមិនមានមកកាន់កម្មភពគឺមិនមានមកបដិសន្ធិនៅក្នុងកម្មភពនេះទៀតទេមិនត្រឡប់មកណាអនាគាមីណាមិនត្រឡប់មកកាន់កម្មភពវិញទេមិនមកកើតនៅក្នុងកម្មភពទៀតទេមគ្គទី3នេះណាគឺអនាគាមីមគ្គព្រមទាំងផលទី3ដែរដែលហៅថាអនាគាមីផលនោះឯងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ឆ្លៀសក្នុងការវឹកហាត់វេណយសัตว์ក្នុងការសំដែងនៅប្រធមដល់ក្រៃលែងណាគឺតតិយមគ្គដែលអនុគោលដល់អធិស្ស្រ័យរបស់វេណយសัตว์ទ្រង់ធ្វើឲ្យធ្ងន់ដោយសេចក្តី
បរិបោក្នុងធម៌មួយដោយឧបាយរហ័សរហួនទើបសំជាព្រះសម្មាសម្ពុទ្ធដោយប្រកាសដូច្នោះឯងពិតហើយកិលេសទាំងឡាយដែលតតិយមគ្គ3ទំលាយមានបដិខៈសង្យោជនៈជាដើមសំបីប្រព្រឹត្តទៅក្នុងភូមិដតីក៏មិនផុតពីការលះកាមរាគៈទៅបានសោថាប្រហេតអ្វីក្នុងសោតនេះព្រះមានព្រះភិក្ខុទើបទ្រង់តាំងប្រអង្គទុកក្នុងភាពជាអ្នកធានាណោឆ្លើយថាដើម្បីឲ្យភិក្ខុទាំងនោះកើតសេចក្តីព្យាយាមក្នុងការសម្រេចអនាគាមិមិត្តពេលណាព្រះមានព្រះភិក្ខុទ្រង់ឃើញថាការតថាគតពោលថាភិក្ខុទាំងឡាយអ្នកទាំងឡាយចូលលះបង់ធម៌មួយតថាគតជាអ្នកធានាដល់អ្នកទាំងឡាយដើម្បីឲ្យបានជាព្រះអនាគាមីដូច្នេះភិក្ខុទាំងឡាយនេះនឹងអាចលះបង់ធម៌មួយនោះហើយសម្រេចតតិយភូមិបានដោយពិតណាគឺនឹងព្យាយាមដើម្បីឲ្យបានសម្រេចនៅអនាគាមិមិនោះឯងព្រះអង្គជាអ្នកឆ្លៀសវៃព្រះជាព្រះធម្មសាមីព្រះអង្គត្រាស់ជាដំបងថាតថាគតជាអ្នកធានាដូច្នេះនឹងសម្គាល់ដល់ប្រការដែលគួរបដិបត្តិដើម្បីនាំទៅកាន់សេចក្តីពិតគឺនាំឲ្យបានសម្រេចអនាគាមិមិអនាគាវិផលនោះឯងណាហើយពាក្យថាកតាំងដោយមដេចកតាំងដោយមដេចនាំពាក្យថាកតាំងអេកធម្មៀងណធัวមួយដោយមដេចហ្នឹងនេះជាពាក្យសួរទៅណាជាពាក្យសួរកតាំងកតមាំងកតមាំងទៅពាក្យថាកតមាំងដោយមដេចក្នុងពាក្យថាកតមាំងអេកធម្មៀងធัวមួយដោយមដេចនោះជាពាក្យសួរដែលជាការបញ្ជាក់ថាតើព្រះអង្គឲ្យលះបង់នធัวមួយទៅធัวអ្វីហ្នឹងហើយអញ្ចឹងធម៌ដែលព្រះអង្គឲ្យលះបង់ហ្នឹងគឺបានដល់លោភៈនោះឯងនេះលោភៈភិក្ខវេអេកថាបៀងមនុស្សវិកតឡាយពួកអ្នកចូលលះធម៌មួយគឺលោភៈហ្នឹងហើយក្នុងពាក្យថាលោភៈលោភៈនោះក៏បីជ្រាបវិនិច្ឆ័យដូចតទៅឈ្មោះថាលោភៈព្រោះអត្ថាជាគ្រឿងចង់បានឬចង់បានខ្លួនឯងចង់បានឯងឬត្រឹមតែចង់បានប៉ុណ្ណោះក៏ឈ្មោះថាលោភៈដែរសេចក្តីលោភនោះក៏បីឃើញថាមានលក្ខណៈប្រកាន់ក្នុងអារម្មណ៍ដូចជាស្វាជាប់ស្វាជាប់ចរមានការជាប់ជំពាក់ក្នុងអារម្មណ៍ជាកិច្ចណាដូចជាបន្ទះសាច់ដែលគេដាក់ចុះក្នុងផ្ទះក្តៅឬក៏ដាក់ហាលលើវត្ថុក្តៅអីចឹងទៅណាដាក់ហាលនៅលើសង្កសីអីចឹងដាក់ហាលក្តៅអីហ្នឹងគឺជាប់នៅហ្នឹងឯងដុំសាច់ហ្នឹងមានការបិណ្ឌបរិច្ចាគជាផលដោយពួរនៃព្រេងនិងថ្នាំបតកភ្នែកមានទស្សនៈក្នុងការត្រេកអរក្នុងធម៌ដែលជាគ្រឿងចងជាការប្រកាន់ដែលហៅថាសង្យោជនៈជាហេតុចិត្តណាប្រមែងផុសផលឡើងរឿយរឿយជាស្ទឹងជាស្ទឹងគឺតណ្ហាដែលបន្សាត់នាំសត្វលោកទៅកាន់អបាយភូមិដូចជាស្ទឹងមានក្រសែទឹកខៀវបន្សាត់នាំសត្វទៅកាន់មហាសមុទ្រដូច្នោះនឹងគុណចេះញាតិញោមអ្នកដែលសិក្សានៅក្នុងព្រះអភិធម្មអាចចេះចាំនៅក្នុងលក្ខណៈតិចតកៈរបស់លោភៈណាលក្ខណៈរបស់លោភៈគឺអារម្មណៈ
កិហណៈលក្ខណោមានការកាន់យកអារម្មណ៍នឹងជាលក្ខណៈកាន់យកអារម្មណ៍នឹងគឺថាកាន់យកជាប់តោងជាប់នៅក្នុងអារម្មណ៍នោះណាតែណាដោយស្វាជាប់ចោអញ្ចឹងតោងជាប់នៅក្នុងអារម្មណ៍នឹងគឺថាចាប់តោងយកអារម្មណ៍ផ្សេងផ្សេងអារម្មណ៍មានរូបារម្មណ៍មានសតិអារម្មណ៍កិនធិអារម្មណ៍រសអារម្មណ៍ផលតពីអារម្មណ៍ធម្មអារម្មណ៍លោភៈណែឯងបតោងជាប់នៅក្នុងអារម្មណ៍ទាំង6ណាមួយអញ្ចឹងទៅណាមានរូបជាទីកប់ចិត្តជាដើមហើយកិច្ចរបស់លោភៈហ្នឹងគឺអភិសង្កិរសោណាមានការតិជាប់ក្នុងអារម្មណ៍ជាកិច្ចតិជាប់ហើយស្អិតដូចដុំសាច់ដែលហាលនៅលើសាំងរស្មីក្រំពលើព្រះអាទិត្យអញ្ចឹងឬមិនក៏ដូចជាសាច់ដែលស្អិតជាប់ណាស្អិតជាប់ជាមួយនឹងវត្ថុដែរមួយហ្នឹងណាដុំសាច់ហ្នឹងណាវាស្អិតជាប់ជាមួយនឹងវត្ថុណាមួយដែលគេយកទៅហាលថ្ងៃអីជាដើមនោះណាតែឬក៏យកទៅអាំងនៅលើរងើកភ្លើងអីចឹងទៅវាជាប់ស្អិតទៅជាមួយនឹងបន្ទះរស្មីដែលអាំងនៅលើចក្រានភ្លើងអីជាដើមអញ្ចឹងទៅអានោះវាជាប់អញ្ចឹងជាប់ស្អិតអញ្ចឹងហើយលោភៈនេះជាប់ស្អិតទៅនៅក្នុងអារម្មណ៍ដែលជាទីប្រាថ្នាផ្សេងផ្សេងនោះមិនងាយលះបង់បានទេអានឹងគឺជាកិច្ចរបស់លោភៈហើយផលរបស់លោភៈគឺអបរិច្ចាកៈបច្ចុប្បថានោណាអបរិច្ចាកៈបច្ចុប្បថានោមានការមិនលះបង់ជាផលមិនលះបង់វត្ថុមិនលះបង់ទ្រព្យសម្បត្តិមិនលះបង់ណាអារម្មណ៍ដែលជាទីប្រាថ្នានោឯងហ្នឹងណាមិនលះបង់ទេគឺជាប់ស្អិតណាបើថាតឡាញ់ជាប់ជំពាក់ជាមួយនឹងរបស់ណាហើយគឺមិនលះបង់របស់ហ្នឹងទេយើងនិយាយដល់សន្និមត់មកថាជាប់ជំពាក់ជាមួយនឹងទ្រព្យសម្បត្តិវត្ថុដែលមានវិញ្ញាណក្តីមិនមានវិញ្ញាណក្តីតែឲ្យតែជាប់អត់ទៅនៅក្នុងវត្ថុណាមួយហើយមិនលះបង់នៅវត្ថុនោះទេសំបីតែគេសុំក៏មិនឲ្យដែរណាតែយើងនិយាយពីអារម្មណ៍គឺអារម្មណ៍តាមទ្វារទាំង6នោះឯងគាត់ថាជាប់ជំពាក់នៅក្នុងរូបណាហើយគឺមិនងាយលែងទេមិនលែងទេតាមស្អិតនឹងឯងដែលគឺជាផលរបស់លោភៈទាំងមានការមិនលះបង់តែឯងជាផលហើយហេតុចិត្តហ្នឹងគឺសញ្ញោជានិយៈតេហមេសុអាសាតិទេសនបតថាណោមានការឃើញដោយពេញចិត្តក្នុងធម៌ដែលជាអារម្មណ៍របស់សញ្ញោជានិយៈជាហេតុចិត្តណាដែលនិយាយពីធម៌ដែលជាអារម្មណ៍ណារបស់សង្យោជនៈនឹងជាហេតុចិត្តដល់វាកើតលោភៈនោះឯងយ៉ាងនិយាយពីធម៌ដែលជាអារម្មណ៍របស់សង្យោជនៈហ្នឹងគឺយ៉ាងនិយាយដោយសភាវៈនិយាយដោយអង្គធរគឺយើងនិយាយពីលោកយៈណាលោកយៈចិត្តណា81ចិត្តសឹក50ចិត្តសឹកអឺ52ដែលកើតជាមួយនឹងណាលោកយៈចិត្តនោះហើយនៅរូប28ណាហ្នឹងសតតិជាអារម្មណ៍របស់សង្យោជនៈធោទាំង
ណាជាអរររបស់សង្ឃយជ្រៈធោគឺលោករាប់យកនៅលោកយៈចិត្តទាំងអស់ហើយនៅចិត្តសឹកទាំងអស់អត់វិយទេនៅក្នុងទីនេះហើយនឹងរូបទាំងអស់វិយតែលោកត្រចិត្តហើយនៅចិត្តសឹកដែលក៏រួមជាមួយលោកត្រចិត្តហើយនៅនិព្វានដែលមិនមែនជាអារម្មណ៍របស់សង្ឃយជ្រៈធោណាអ្នកខ្ញុំណាត់អាត្មាលើកអំពីលក្ខណៈកិច្ចផលនិងហេតុចិត្តរបស់លោភៈហ្នឹងខ្លីៗមកទៅណាចាំព្រះអង្គឲ្យលះបង់លោភៈហ្នឹងឯងលះបង់លោភៈដែលប្រព្រឹត្តទៅក្នុងការប្រាថ្នាកាមគុណក៏ដូចជាប្រព្រឹត្តទៅនៅក្នុងការជប់ជំពាក់នៅក្នុងកាមគុណណាដោយបញ្ជាក់ពីខាងដើមអញ្ចឹងថាលះលោភៈក្នុងទីនេះគឺលះលោភៈប្រភេទកាមរាគៈកាមរាគៈសង្យោជនៈឬក៏កាមរាគៈនុស័យឬក៏កាមោឃៈហ្នឹងលះលោភៈប្រភេទហ្នឹងណាតែមិនមែនលះលោភៈប្រភេទរូបរាគៈអរូបរាគៈទេអាហ្នឹងគឺត្រូវលះដោយអរហន្តនោះមិនបានតែក្នុងទីនេះព្រះអង្គលើកយកនៅអនាគាមិមៈយកមកជាកំពូលទេសនានៅក្នុងទីនេះណាមានសំទេសនារបស់ព្រះអង្គនៅក្នុងបសុនេះគឺសម្រេចដោយអនាគាមិមៈណាហើយការលះនៅលោភៈនឹងទាសោតគឺតលតែពិចារណាឃើញថាលោភៈនឹងឯងអោយតោសលោភៈដែលជាប់ជំពាក់ជាមួយនឹងកម្មគុណក្នុងលោកនេះជាប់ជំពាក់ជាមួយនឹងទ្រព្យសម្បត្តិជាប់ជំពាក់ជាមួយផ្ទះសម្បែងជាប់ជំពាក់ជាមួយប្រពន្ធដៃកូនអីជាប់ជំពាក់ដោយការតោងស្អិតដោយការហួងហែងអីយ៉ាងណាយ៉ាងណាអាហ្នឹងតលឃើញតោសថាអូសេចក្តីលោភនឹងឲ្យកើតសេចក្តីវិនាសសេចក្តីលោភនឹងញាំងចិត្តឲ្យកំរើកបុគ្គលរមែងមិនដឹងដល់សេចក្តីលោភនោះដែលកើតឲ្យក្នុងខាងក្នុងថាជាភ័យណាបុគ្គលលោភរមែងមិនដឹងអត់បុគ្គលលោភរមែងមិនដឹងធរសេចក្តីលោភរមែងគ្រប់សង្កត់បុគ្គលក្នុងកាលណាសេចក្តីងងឹតរមែងមានក្នុងកាលនោះយើងទោះលើឲ្យឃើញតោសរបស់លោភៈហ្នឹងណាតែតើអាចព្យាយាមលះបង់នៅលោភៈនោះបានបើមិនឃើញតោសរបស់លោភៈនោះទេអាហ្នឹងគឺมันអាចលះលោភៈនោះបានដែរណាតើពិចារណាឲ្យឃើញថាលោភៈហ្នឹងគឺដូចជាភ្លើងអញ្ចឹងណាដូចជាភ្លើងដែលលោកបំដែងពីនតិរាគៈសមុអគិណាភ្លើងសមុអរាគៈมันមានអញ្ចឹងរាគៈអង្គធោះគឺបានដល់លោភៈនៅឯងណាហើយម្យ៉ាងទៀតការលះបង់នៅលោភៈហ្នឹងគឺព្រះអង្គម្ដែងអំពីធម៌6យ៉ាងដែលលះបង់នៅលោភៈដែលប្រព្រឹត្តទៅជាកាមរាគៈណាគឺការប្រាថ្នាកាមហ្នឹងណាតែតម្រេក្នុងកាមហ្នឹងណាព្រះអង្គម្ដែងពីធម៌6យ៉ាងដែលប្រតើដើម្បីលះបង់នៅកាមរាគៈនោះអង្គធម៌គឺលោភៈនោះឯងដូចបញ្ជាក់អញ្ចឹងទៅនៅក្នុងធម៌6យ៉ាងដែលប្រតើដើម្បីលះបង់នៅកាមរាគៈឬក៏កាមឆន្ទៈដែលអង្គធម៌បណ្ដាលលោភៈនោះទី1គឺព្រះអង្គឲ្យរៀនកម្មយោនៅនិមិត្តរបស់អសុភណាអសុភៈនិមិត្តតសឧបិហោគឺរៀនយោនៅអសុភៈនិមិត្តឲ្យពិចារណាឃើញនៅរបស់
ទាំងឡាយនៅក្នុងលោកនេះជារបស់មិនល្អដូចជារូបលេងរបស់តពៈដែលមកប្រកបតាមធ្វើនេះមួយនេះមួយហ្នឹងឲ្យឃើញថាជារបស់មិនល្អអាហ្នឹងទៅអាចលះបង់នៅលោភៈបានទៅណាលះបង់ដល់ដំរែកបានឲ្យឃើញនៅវត្ថុរបស់ដែលមាននៅក្នុងលោកនេះគឺជារបស់មិនល្អការប្រើប្រាស់បច្ច័យ4អីគឺប្រើប្រាស់ដោយការពិចារណាទៅឲ្យលះបង់នៅលោភៈនោះបានហើយអសុភៈនិមិត្តហ្នឹងគឺលោកអោយយើងពិចារណាដល់ទៅអសុភទាំង10ទៀតអស់អោយកាន់យកនៅនិមិត្តរបស់អសុភទាំង10ណាមួយមកពិចារណាដើម្បីលះបង់នៅកាមរិយគៈឬកាមឆន្ទៈណាឬក៏លះបង់នៅលោភៈដល់ឯងទី2គឺអសុភៈភាវនានយោគោអោយប្រកបរឿយរឿយក្នុងអសុភៈភាវនាគឺអោយចម្រើនរឿយរឿយនៅអសុភៈភាវនានោះទី3ឥន្ទ្រិយេសុគុតតធ្វរតាមានធ្វាឃុំក្រងហើយក្នុងឥន្ទ្រីទាំងឡាយគឺឲ្យទ្រួមនៅក្នុងឥន្ទ្រីទាំង6មានចក្ខុនទ្រីជាដើមទី4ភោជនេមតញ្ញតាស្គាល់ប្រមាណក្នុងភោជនគឺឲ្យស្គាល់ប្រមាណក្នុងការបរិភោគភោជនហ្នឹងបើថាបរិភោគទៅនៅខ្វះ3 4 6ទៀតឆ្អែតឲ្យឆាន់ទឹកណាឬក៏ឲ្យផឹកទឹកជំនួសបន្ថែមបាទ3 4 9ឬក៏4 5 6 9ទៀតឆ្អែតអញ្ចឹងបើសិនជាបបិចិត្តក៏ឆានទឹកបន្ថែមទៅបើថាក្រហមក៏ហូបទឹកបន្ថែមអញ្ចឹងទៅហ្នឹងគឺល្មមប្រមាណហើយការស្កលប្រមាណក្នុងពុយជនឆានល្មមប្រមាណឬក៏បរិភោគល្មមប្រមាណក៏ជាហេតុដែលនាំឲ្យលះបង់នៅកាមរាគៈមួយដែរហើយទី5ហ្នឹងកល្យាណមិត្តតាមាននៅមិត្តល្អណាសេពកពកល្យាណមិត្តហើយទី6សបាយកថានិយាយពាក្យដែលជាទីសប្បាយគឺនិយាយពាក្យដែលតាក់ទងទៅជាមួយនឹងការលះបង់នៅលោភៈនោះឯងទៅលះបង់លោភៈឬក៏លះបង់កាមរាគៈលះបង់កាមឆន្ទៈនោះឯងអាហ្នឹងគឺលើកយកមកខ្លីៗដើម្បីបានឲ្យកូនចាស់ញាតិយមស្ដាប់ហើយយកទៅពិចារណាសិក្សាបន្ថែមទៀតទៅណាចឹងការលះបង់នៅលោភៈដែលលើកយកមកនេះគឺលះដោយប្រភេទអនាគាទេណាតែណាណាដោយប្រភេទអនាគាមិមៈណាលោភៈដែលប្រព្រឹត្តទៅក្នុងការត្រេតត្រអាក្នុងកាមដែលហៅថាកាមរាគៈឬក៏កាមឆន្ទៈនោះឯងណាហើយបើយើងនិយាយពីអនាគាមិមៈនេះមិនមែនលះបង់តែកាមរាគៈមួយនោះទេណាតែលះបង់នៅអរាមភិកយៈសង្យោជនៈទាំង5នោះបានសង្យោជនៈដែលជាចំណែកខាងក្រោមនោះគឺត្រូវលះដល់អនាគានោះឯងតែបើយើងគិតពីការលះដល់អនាគាតាមពិតប្រាកដលះ2 3ទៀតនោះលះដល់សតាហើយណាទិដ្ឋិសង្យោជនៈវិជិកិច្ឆាសង្យោជនៈនោះសិលពតតប្រមាសសង្យោជនៈនោះត្រូវលះដល់ឬក៏លះបានបៃសតតាហើយហើយអនាគានោះលះកាមរាគៈសង្យោជនៈនិងបរិគៈសង្យោជនៈតែដោយសារតែនៅក្នុងអត្ថកថាលោកពញ្ញលថាអរាមភិកយៈសង្យោជនៈសង្យោជនៈជាចំណែកខាងក្រោម5ហ្នឹងគឺព្រះអនាគាអត់មានទេហ្នឹងហើយអញ្ចឹងពេលដែលលោកអស់ជីវិតទៅគឺមិនអស់ជីវិតទៅប្រេសន្ធិនៅក្នុងសធិវៈព្រំ
មិនត្រឡប់មកកាន់កម្មភពទៅទៀតទេតែត្រូវព្រះនិព្វាននៅក្នុងសធិវៈព្រមនោះឯងហើយបានព្រះអង្គទ្រង់សំដែងជាមួយភិក្ខុទាំងឡាយថាមនុស្សភិក្ខុទាំងឡាយអ្នកទាំងឡាយចូលលះបង់ធម៌មួយគឺលោភៈតថាគតជាអ្នកធានាដើម្បីឲ្យអ្នកទាំងឡាយបានជាព្រះអនាគាមីរីឯព្រះអង្គទ្រង់សំដែងគាថាពន់អ្នកគាថាពន់នៅក្នុងបសោតហ្នឹងណាដែលមានបលីថាយេអ្នកលោភេអ្នកលុទ្ធាសេសត្តាគេឆន្ទេទុគតង្តាំងលោភាំងសម្មតិញ្ញាយៈជាបច្ចិហន្តិវិបស្សនាបហាយៈអ្នកបុណាយន្តិអ៊ីម៉ងលោកាំងតុតិចណន្តិណាឬក៏កុតិចណង្យ៉ាងទៅណាប្រែថាសត្វទាំងឡាយលមោបហើយប្រលោភៈណាតែងទៅកាន់ទុគតិសត្វទាំងឡាយអ្នកឃើញច្បាស់ដឹងដោយបញ្ញាដល់ប្រប័យហើយរមែងលះបងលោភៈនោះបានលុះលះបងបានហើយមិនត្រឡប់មកកាន់លោកនេះទៀតក្នុងកាលណាឡើយនៅក្នុងព្រះអត្តកថាណាបរមត្ថទីបនីហ្នឹងលោកបានបញ្យលនៅវគាថានោះបទថាយេអ្នកលោភេអ្នកលុទ្ធាសេសត្តាកិឆន្ទេទុគតិនៅព្រះតសត្វទាំងឡាយលោភហើយដោយសេចក្តីលោភណារំលែងទៅកាន់ទុគតិនោះអធិប្បាយថាសត្វទាំងឡាយជាអ្នកលោភដោយសេចក្តីលោភណាដែលមានលក្ខណៈតោងអារម្មណ៍មានកិច្ចជាប់ជំពាក់ដោយសេចក្តីលោភនោះឯងដែលជាប់ជំពាក់ក្នុងអារម្មណ៍នោះណាជាប់ស្អិតនៅក្នុងអារម្មណ៍នោះដោយខ្ញុំអាត្មាបានលើកអពីលក្ខណៈតចតកៈរបស់លោភៈអញ្ចឹងហើយណាមានលក្ខណៈតោងជាប់នៅក្នុងអារម្មណ៍មានលក្ខណៈស្អិតជាប់នៅក្នុងមានកិច្ចស្អិតជាប់នៅក្នុងអារម្មណ៍នោះណាហើយមានការមិនលះបង់និងមានការឃើញធម៌ដែលជាអារម្មណ៍របស់សង្យោជនៈជាដើមជាហេតុចិត្តហ្នឹងគឺថាកាលណាបើមានលោភៈហ្នឹងកើតឡើងហើយកើតទៀតក៏ទៀតលោភៈហ្នឹងឯងគឺនាំឲ្យសត្វលោកហ្នឹងប្រព្រឹត្តធ្វើនៅទុច្ចរិតផ្សេងផ្សេងឃើញទេប្រព្រឹត្តនៅកាយតចរិតមានការសម្លាប់សត្វលួចទ្រព្យគេជាដើមវាថានៅឯសម្លាប់សត្វតែពិតតួសម្លាប់មិនមែនលោភៈទេតួសម្លាប់តោសៈប៉ុន្តែដោយសារតែមានលោភៈពីខាងដើមជាប់ជំពាក់ក្នុងរសជាតិអាហារណាមួយឬក៏ជាប់ជំពាក់ក្នុងរសជាតិសាច់អ្វីមួយទៅក៏នាំឲ្យតោសម្លាប់ចឹងទៅហ្នឹងហើយសម្លាប់ដើម្បីខ្លួនឯងឬក៏សម្លាប់ដើម្បីអ្នកដទៃចឹងទៅហើយលោភៈនៅឲ្យទៅលួចហើយហោហែជាដើមនៅតាមផ្លូវកាយតាមផ្លូវវិចារនៅឲ្យទៅនិយាយកុហកជាដើមតាមផ្លូវចិត្តនៅឲ្យសម្លឹងរំបីចោលបានត្រឹបគេមកជារបស់ខ្លួនជាដើមអញ្ចឹងកាលណាបើមានលោភៈកើតកើនច្រើនឡើងច្រើនឡើងគឺនាំឲ្យប្រព្រឹត្តធ្វើទុច្ចរិតទាំងឡាយហើយទុច្ចរិតទាំងអស់នោះឯងដែលនាំឲ្យទៅកាន់អបាយភូមិទាំងណាទុក្ខតឹងនេះនាំឲ្យបានទៅនាំឲ្យទៅកាន់ទុក្ខតិណាព្រោះជាទីឲ្យកើតទុក្ខដល់អំណាចព្រះសន្ធិនោះឯងដែលឈ្មោះថាទុក្ខតិហ្នឹងព្រោះជាទីឲ្យកើតទុក្ខដល់អំណាចព្រះសន្ធិគឺឲ្យទៅកើតនៅក្នុងកំណើតចិត្តឆានប្រែតអសុរកាយនរកឲ្យដល់នៅសេចក្តីទុក្ខនៅក្នុងទុក្ខតិនោះឯងហ្នឹងណាបទថាតាំងលោភាំង
សម្មតញ្ញាយៈបច្ចហន្តិវិបស្សនោជន់នេះឃើញច្បាស់ទាំងឡាយដឹងច្បាស់ដោយល្អនៅសេចក្តីលោភនោះរមែងលះបង់បានណាសេចក្តីថាជន់ឈ្មោះថាអ្នកឃើញច្បាស់ប្រុសឃើញឧបាទានខណ្ឌ5មានរូបជាដើមដោយអាការៈច្រើនយ៉ាងមានការឃើញថាមន្តៀងជាដើមដឹងដោយដឹងសេចក្តីលោភតាមដែលពលហើយនោះដោយប្រប្រៃដោយហេតុដោយញៀនដែលមិនប្រព្រឹត្តដោយអាការៈទាំងនេះគឺដោយសេចក្តីពិតដោយការកើតដោយការរលត់ដោយអានិសង្សដោយទោសដោយការរលាស់ចេញគឺដឹងដោយបញ្ញាបានដល់ញាតបរិញ្ញាការកំណត់ដឹងតេរណបរិញ្ញាកំណត់ដឹងដោយការពិចារណាដើម្បីលះកិលេសដ៏សេះដោយមគ្គញ្ញាណដែលមានវិបស្សនាជាពុពភាណាគឺថាលះដាច់ជាសមុច្ឆេទណាជាសមុច្ឆេទទេបហណៈមិនឲ្យកើតក្នុងសន្តានរបស់ខ្លួនតទៅទៀតណាណាកិលេសណាដែលលះដោយអនាគាមិមៈណាតែមានលោភៈដែលជាប្រភេទកាមរាគៈណាដែលមាននៅការតេត្រាក្នុងកាមគុណជាដើមហើយតោសៈអីហោហេមនោះគឺត្រូវលះដោយអនាគាមិមៈហ្នឹងគឺថាអត់មានត្រឡប់មកកើតទៀតទេណាពេលដែលអស់ជីវិតទៅហ្នឹងគឺទៅកាន់សិទ្ធិវិប្រមមិនត្រឡប់មកកាន់កាមភូមិនេះទៀតទេហើយបោះថាបហាយៈអ្នកបុណាយន្តិអ៊ីម៉ាំងលោកង្កោទាចណាំងលុះលះបានហើយរមែងមិនមកកាន់លោកនេះទៀតមិនថាក្នុងកាលណាណាតែក្តីថាលុះលះលោកនេះបុគ្គលដែលលះនៅលោកភិកនេះនឹងកិលេសដតីដោយបានរៀបរាប់មានលោកមានតោសៈជាដើមផងនោះណាពេលដែលលះបានហើយដល់អំណាចអនាគាមិមៈហ្នឹងណាគឺរមែងមិនមកកាន់នៅកាមលោកនេះទៀតទេណាមិនមកកាន់លោកនេះគឺមិនមកកាន់នៅកាមលោកឬក៏មិនមកកាន់នៅកាមភូមិនេះវិញទេគឺថាមិនត្រឡប់មកកើតនៅក្នុងកាមភពវិញទេសំបីក្នុងកាលណាណាព្រោះលះនៅអរម្ភាគយៈសង្ឃយោជនៈដែលជាចំណែកខាងក្រោមអស់ហើយព្រះសម្មាសម្ពុទ្ធទ្រង់បញ្ចប់ទេសនាដោយអនាគាមិមៈអនាគាមិផលដោយប្រការដូចនេះឯងនឹងប្រសូតនេះគឺព្រះអង្គទ្រង់លើកយកនៅអនាគាមិមៈជាធំនៅក្នុងការសំដែងនៅពធោហើយតើកាលណាអនាគាមិមៈកើតឡើងអនាគាមិផលត្រូវកើតបន្តហើយជាប់គ្នានឹងទៅបាទថាអាយ៉ាំពេអថោសំអត្តសំបីនេះសេចក្តីថាព្រះមេភិយទ្រង់ប្រកាសសេចក្តីដោយប្រសូតនេះតាំងពីសោតនិទានរហូតដល់រហូតចប់គាថាអបិស័ពជាសាប្រមូលអត្តក្នុងប្រសូតដែលពោលហើយក្នុងពេលនេះណាដឹងក្នុងព្រះតកថាលោកបញ្ជាក់នៅខាងចុងហ្នឹងណាសមុទយសច្ចៈមកក្នុងប្រសូតនេះដោយសរុបណាសមុទយសច្ចៈគឺហេតុនៅកើតទុកអញ្ចឹងសំដែងសរុបក្នុងលោកភិក្ខុនេះទាំងសង្គ្រោះចូលនៅក្នុងសមុទយសច្ចៈគឺហេតុនៅកើតទុកមគ្គសច្ចៈមកដោយចំណែកបហានៈមគ្គសច្ចៈដើរតួដើម្បីលះបង់នៅសមុទយសច្ចៈនោះឯងណាតែដែលលះបង់នៅសមុទយសច្ចៈដល់បាននឹងបាននៅនិរោធហើយតែកាលណាដល់នៅនិរោធគឺរលត់ទុកទាំងអស់ហើយទុកសច្ចៈក៏លែងមានដែរហ្នឹងដល់ខ្ញុំបកណាថ្មភាពអត្ថាធិប្បាយនៅក្នុងលោភៈសោតតាមពេលវេលាសំគួរតែណាកូនចាស់ញាតិញោមស
្ដាប់ពីបញ្យល់ទៅនឹងបានយល់ហើយណាការលះបង់លោភៈនៅក្នុងទីនេះគឺលោភៈដែលប្រតិនៅក្នុងកាមគឺត្រេតរានៅក្នុងកាមចិត្តជំពាក់នៅក្នុងកាមណាលះដោយអនាគាមិមៈទៅបញ្ជាពាក្យប្រែដើម្បីបានបញ្ចប់ការឡាយពធោទៅណាសត្វទាំងឡាយលមោបហើយព្រោះលោភៈណាតែងទៅកាន់ទុគតិសត្វទាំងឡាយអ្នកឃើញច្បាស់ដឹងដោយបញ្ញាដល់ប្របីហើយរមែងលះបង់លោភៈនោះបានលុះលះបង់បានហើយមិនត្រឡប់មកកាន់លោកនេះទៀតក្នុងកាលណាឡើយណានឹងអធិប្បាយប៉ុណ្ណឹងលោភៈសោតជាប្រសោតទី1នៅក្នុងបាទិភោគវៈទី1នៅក្នុងគម្ពីរខុទ្ទកនិកាយអិតិវុត្តកៈទាំង3ដប53ទំព័រទី1ហើយនឹងទំព័រទី2បន្តិចប៉ុណ្្នឹងទេទំព័រទី2នឹងចូលបន្តិចទេប៉ុណ្្នឹងណាសូមស្គែនបន់ដល់ប្រធារានុធារៈគ្រប់ព្រះអង្គជូនបនញាតញោមពុទ្ធបរិស័ទគ្រប់គ្នាជ្រះថ្លាអនុមោទនាបានសម្រេចបនធម្មទាននៅក្នុងវេលាព្រឹកនេះគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាហើយខាងចុងនេះសូមចម្រើនពរថ្លែងអំណរគុណញោមបាទិកាផលចម្រើនព្រមទាំងកូនចៅនៅក្រុងស្រីសុផាន់ខេត្តបន្ទាយមានជ័យហើយរាល់ថ្ងៃនេះញោមមកសម្រាកនៅទីក្រុងមែលប៊ននៅមើលចៅរៀននៅប្រទេសអូស្ត្រាលីនេះខ្ញុំមានសេចក្តីជ្រះថ្លាបានបរិច្ចាគថវិកា100ដុល្លារអាមេរិកចូលបន់ទានវសាព្រមនៅព្រមបរិការផ្សេងផ្សេងជាមួយខ្ញុំនៅថាភាពដែលប្រົບធ្វើកម្មវិធីផ្សំអញហើយបានសំអញបានប្រគេនប្រសង3វត្តហើយនៅ4វត្តទៀតត្រូវយកទៅប្រគេនប្រសង់ថ្ងៃស្អែកអរគុណខ្ញុំច្រើនបងជួនបនកសាលប្រថ្លៃយ៉ាងណាសូមបានអរគុណបំណងហើយកម្មវិធីបន្ទានព្រះវសាឆ្នាំនេះខ្ញុំនៅអាត្មារៀបចំប្រគេនប្រសង7វត្តហើយបើមាននៅថាវិការខ្លះទៀតនឹងបន្តបន្ថែមវត្ត1 2ទៀតចឹងទៅទៅណាតែគោលហ្នឹងគឺ7វត្តណាមានវត្តដែលស្ថិតនៅក្នុងជាយស្រុកពួកជាយស្រុកអង្គរជុំហើយនិងជាយស្រុកវ៉ារិនខេត្តសៀមរាបទៅប៉ុណ្ណឹងណាសូមប្រគេនបន់ជូនបន់គ្រប់ព្រះអង្គគ្រប់គ្នាហើយនឹងលាគុណចាស់ញាតិញោមគ្រប់ព្រះអង្គគ្រប់គ្នាប្រគេនពរជូនពរណាគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនា